ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe បន្តមកចុចសញ្ញារូបកណ្ដឹងសូមអរគុណដូចតទៅតឡាការកំពូលកំពុងពិនិត្យមើលបណ្ដឹងសាររើថ្មីមួយទៀតរបស់បកប្រឆាំងអង្គការកម្មវិធីអភិវឌ្ឍសហប្រជាជាតិផ្ដល់ចំណួយជាង1លានដុល្លារដល់គម្រោងដោះមីននៅខេត្តចំនួន3ជាប់ព្រំដែនកម្ពុជាថៃអ្នកឃ្លាំមើលការបោះឆ្នោតថាជំនួយរបស់ចិនដល់កូចបោនាំឲ្យប៉ះពាល់ដល់គេឈ្មោះបោះឆ្នោតពលរដ្ឋខេត្តបាត់ដំបងរីគុណមេឃុំចៅសង្កាត់គណៈបកកណ្ដាលអំណាចថាប្រព្រឹត្តអំពើពុករលួយរួមនឹងព័ត៌មានផ្សេងផ្សេងទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានពិស្ដាបាទលោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតឡាការកំពូលកំពុងពិនិត្យមើលពាក្យបណ្ដឹងសាររើថ្មីមួយទៀតរបស់តំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ូចាន់រតដែលប្រឆាំងនឹងសេចក្តីសម្រេចរបស់តឡាការកំពូលដែលមិនលើកយកសំណុំរឿងករណីរំលាយគណៈបកសង្គ្រោះជាតិមកជំនុំជម្រះសារជាថ្មីមេធាវីរបស់លោកអ៊ូចាន់រតគឺលោកផែងហេងបានយកបណ្ដឹងសាររើថ្មីនេះទៅដាក់នៅតុលាការកំពូលកាលពីថ្ងៃទី28ខែធ្នូម្សិលមិញដើម្បីប្តឹងតវ៉ាលើដីកាសម្រេចរបស់តុលាការកំពូលនេះកាលពីថ្ងៃទី13ខែធ្នូដែលច្រានចោលបណ្ដឹងរបស់លោកអ៊ូចាន់រតសុំឲ្យជំនុំជម្រះសារជាថ្មីលើសំណុំរឿងពាក់ព័ន្ធនឹងករណីរំលាយគណបក្សសង្គ្រោះជាតិការសុំអញ្ជើញដីការិយាការពីមុខតំណែងសមាជិកក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់និងបណ្ដឹងទាមទារសិទ្ធិធ្វើនយោបាយរបស់មន្ត្រីគណបក្សប្រឆាំងចំនួន118នាក់ឡើងវិញតុលាការកំពូលបញ្ជាក់ថាមូលហេតុដែលតុលាការមិនចាត់ការលើបណ្ដឹងសាររើករណីរំលាយគណៈបក្សសង្គ្រោះជាតិដោយសារសាលដីកាតុលាការជាន់ខ្ពស់មួយនេះជាសាលដីកាបិទផ្លូវតវ៉ាសហគមន៍អន្តរជាតិបានធ្វើការថ្កោលទោសយ៉ាងខ្លាំងនិងគំរាមដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលកម្ពុជាថែមទៀតដោយសារតែរដ្ឋាភិបាលបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជារហូតមកទល់ពេលនេះសភាអឺរ៉ុបបានសម្រេចបិទប្រព័ន្ធអនុគ្រោះពន្ធនាំចេញផលិតផលកាត់ដេរនិងទំនិញគ្រប់ប្រភេទរបស់កម្ពុជាមកលក់នៅទីផ្សារអឺរ៉ុបហើយសហរដ្ឋអាមេរិកឯនេះវិញក៏បានសម្រេចបិទទិដ្ឋាការដល់មន្ត្រីរដ្ឋាភិបាលកម្ពុជាជាន់ខ្ពស់មិនឲ្យជន់ទឹកដីសហរដ្ឋអាមេរិកជាងនេះទៅទៀតក្រុមសមាជិកសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកក៏កំពុងពិចារណាបង្កកទ្រព្យសម្បត្តិរបស់បុគ្គលទាំងឡាយណាដែលចូលរួមរំលាយគណៈបក្សសង្គ្រោះជាតិថែមទៀតតាមរយៈការពិនិត្យលើបញ្ជីឈ្មោះនិងបញ្ជីរាយនាមក្រុមហ៊ុនសាជីវកម្មទាំងឡាយនៅកម្ពុជាថែមទៀតផងឧបការីរងរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Patrick Murphy កាលពីដើមខែធ្នូបានជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រញាប់បង្វែរស្ថានភាពរបស់ប្រទេសវិលមករកភាពប្រក្រតីវិញដោយអាមេរិកទុកពេលមួយរយៈឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញធ្វើការពិចារណាលើបញ្ហានេះមុនពេលដែលសហរដ្ឋអាមេរិកបោះជំហានដល់ធំរបស់ខ្លួនក្នុងការដាក់ទណ្ឌកម្មបន្ថែមដល់រដ្ឋាភិបាលកម្ពុជាបានលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីក្រុមមេធាវីកាពីក្ដីឲ្យលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិអះអាងថាពួកគេមិនចាប់អារម្មណ៍ចំពោះការកោះហៅលោកមុំសណងដូនាយកវិសុខសម្បុកឃុំឲ្យចូលរួមបំភ្លឺក្នុងនាមជាសាក្សីក្នុងសំណុំរឿងក្ដីលោកកឹមសុខានោះទេចៅក្រមស៊ើបសួរសាលាដំបូងរាជធានីភ្នំពេញលោកគីរិទ្ធីបានកោះហៅអតីតប្រធានសមាគមអ្នកប្រជាធិបតេយ្យនៅកម្ពុជាលោកមុំសណងដូឲ្យចូលខ្លួនបំភ្លឺអំពីដំណើររឿងក្បត់ជាតិរបស់លោកកឹមសុខានៅព្រឹកថ្ងៃទី11ខែមករាឆ្នាំ2018ខាងមុខនេះដោយការកោះអញ្ជើញលោកមុំសណងដូធ្វើឡើងក្រោយពេលដែលចៅក្រមស៊ើបសួរលោកគីរិទ្ធីបានបើកសវនាការស៊ើបសួរលោកកឹមសុខានៅក្នុងពន្ធនាគារតាពាំង plong ដោយគ្មានវត្តមានមេធាវីកាលពីថ្ងៃទី21និង22ខែធ្នូលោកកឹមសុខាបានប្រាប់មេធាវីថាលោកនឹងជប់ឆ្លើយសំណួររបស់ចៅក្រមស៊ើបសួរទៀតហើយព្រោះការសួរចម្លើយរបស់លោកក្នុងពន្ធនាគារធ្វើឲ្យបាត់បង់ផលប្រយោជន៍របស់លោកកឹមសុខាលោកមេធាវីហែមសុជាតិបានឲ្យអាស៊ីសេរីដឹងថាចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញកាលពីពាក់កណ្ដាលខែធ្នូកន្លងទៅនេះបានសាកសួរលោកកឹមសុខារួចហើយទាក់ទងទៅនឹងរឿងជួលម៉ោងផ្សាយវិទ្យុសម្បុកឃុំដើម្បីផ្សព្វផ្សាយអំពីគោលការណ៍សិទ្ធិមនុស្សនិងគោលការណ៍លទ្ធិប្រជាធិបតេយ្យតាំងពីពេលដែលលោកនៅជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាមកម្ល៉េះបញ្ហានេះទោះបីជាកោះហៅលោកមុំសណងដូទៅសាកសួរក៏មិនមែនជាឆ្លាតស្អីអីដែលយើងត្រូវព្រួយបារម្ភដែររឿងនេះគឺនៅតែជុំវិញករណីដែលគាត់ប្រើវេទិកាដែលគាត់បានផ្សព្វផ្សាយតាមវិទ្យុទូរទស្សន៍ស្រុកច្បាប់របស់លោកម៉ងសណងដូហើយការផ្សព្វផ្សាយទៀតកន្លងមកគឺវាពាក់ព័ន្ធតែទៅលើសិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យទេបាទលោកមេធាវីបញ្ជាក់ថាលោកនឹងស្ដាប់ចម្លើយរបស់លោកម៉ងសណងដូប្រ
រសិនបើចម្លើយនោះជាចម្លើយដាក់បន្ទុកលោកនឹងតតាំងរឿងក្តីនេះអាស៊ីសេរីនៅមិនទាន់អាចតាក់ទងលោកមុំសណងដូដើម្បីឆ្លើយបំភ្លឺជុំវិញដីកាកោះនេះបាននៅឡើយទេក៏ប៉ុន្តែលោកបានប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ថាដីកាកោះតឡាការនោះគ្មានបានការនិងជារឿងគួរឲ្យអស់សំណើចកាសែតដដែលក៏បានបញ្ជាក់ដែរថាលោកមុំសណងដូអះអាងថាខណៈដែលលោកបំរុងចូលមកប្រទេសកម្ពុជាវិញនៅថ្ងៃទី15ខែមករាឆ្នាំ2018ខាងមុខនោះឥឡូវនេះលោកកំពុងពិចារណាឡើងវិញបន្ទាប់ពីលោកបានទទួលព័ត៌មានអំពីដីកាកោះនេះបានលោកនៅនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីតឡាការក្រុងភ្នំពេញនឹងបើកសវនាការនៅព្រឹកថ្ងៃទី29ខែធ្នូនេះលើសំណុំរឿងប្តឹងប្រឆាំងនឹងលោកសំរងស៊ីពីបទបរិហាកេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីត្រូវបានមេធាវីតំណាងដោយអាណត្តិរបស់លោកហ៊ុនសែនគឺលោកគីតិចប្តឹងទៅតឡាការក្រុងភ្នំពេញពីបទបរិហាកេជាសាធារណៈកាលពីដើមឆ្នាំ2017បន្ទាប់ពីលោកបានថ្លែងនៅក្នុងវេទិកាសាធារណៈមួយនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងថាលោកហ៊ុនសែនបានសូកកញ្ញាធីសវណ្ថាចំនួន $10,000,000អាមេរិកជាថ្នូរនឹងការវាយប្រហារគណបកប្រឆាំងក្នុងករណីនេះលោកគីតិចប្តឹងសុំឲ្យតុលាការផ្តន្ទាទោសលោកសំរងស៊ីតាមមាត្រា305និងមាត្រាដទៃទៀតនៃក្រមព្រហ្មទណ្ឌព្រមទាំងទាមទារសំណងជំងឺចិត្តឲ្យលោកហ៊ុនសែនចំនួន$40,000,000ឬប្រហាក់ប្រហែលនឹង $10,000,000សហរដ្ឋអាមេរិកមេធាវីការពារក្តីឲ្យលោកសំរងស៊ីគឺលោកសំសុគង្គថ្លែងប្រាប់អាស៊ីសេរីថាលោកនឹងចូលទៅការពារក្តីឲ្យកូនក្តីរបស់លោកនៅព្រឹកថ្ងៃនេះលោកសំសុគង្គថាលោកបានត្រៀមខ្លួននឹងរៀបចំរួចរាល់ហើយនៅសេចក្តីសន្និដ្ឋានឬសារណាជាលីលាអសរដើម្បីស្នើសុំឲ្យតុលាការពិនិត្យនិងសម្រេចឲ្យទម្លាក់បទចោទប្រកាន់មកលើលោកសំរងស៊ីនិងបង្ហាញពីភាពគ្មានកំហុសរបស់លោកសំរងស៊ីនៅក្នុងសំណុំរឿងនេះគឺគាត់ថាមិនជាអីច្រើនទេដោយសារនៅក្នុងការធ្វើកិច្ចក៏យើងមិនឃើញមានខុសតាងក្នុងការដាក់ទុកដោយសារជាគោលការណ៍ច្បាប់អន្តរជាតិគឺបន្ទុកនៃការបង្ហាញខុសតាងអំពីចោតកម្មជនណាមួយនោះគឺជាបន្ទុករបស់ខាងតុលាការជាពិសេសគឺខាងតំណាងអัยការដែលគាត់មានទួលពីជាអ្នកចោតកម្មអញ្ចឹងយើងមើលតែជុំវិញតែសំណុំរឿងយើងឃើញថាมันមានអីជាផោះតាងដុំឃុំដុំឬធុំដុំធុំដុំឬក៏ធុំទៅលើការចោតកម្មនេះយើងអាចបញ្ជូលឬក៏យើងអាចលើកតែតើតើនឹងផោះតាងនេះតឡាការក៏ដូចជាការសង្កេតនេះយើងអាចស្នើសុំឲ្យតឡាការនឹងគឺទៅយោងទៅនឹងច្បាប់ផងហើយនឹងសូមឲ្យតឡាការលើកចោលកាន់ឬក៏បង្ហាញពីភាពគ្មានកំហុសរបស់អាដាមសំទីរហូតមកទល់ពេលនេះលោកសំរងស៊ីកំពុងជាប់បណ្ដឹងនៅតឡាការជាតិ10បណ្ដឹងដែលភាកច្រើនជាបណ្ដឹងបរិហាកេលើមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាយ៉ាងណាក៏ដោយលោកសំរងស៊ីធ្លាប់អះអាងប្រាប់អាស៊ីសេរីថាលោកមិនខ្វល់ខ្វាយពីពាក្យបណ្ដឹងទាំងនេះទេហើយលោកអបអរសាទរនិងសប្បាយចិត្តព្រោះលោកនឹងមានឱកាសលាតត្រដាងការពិតកាន់តែច្រើនបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទចាប់តាំងពីការបោះឆ្នោតលើកដំបូងឆ្នាំ1993មករដ្ឋាភិបាលបានធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញចំនួន8លើកមកហើយវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញចុងក្រោយនេះបានបណ្ដាលឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាស្លាប់ប៉ុន្តែរដ្ឋាភិបាលបន្តគម្រោងធ្វើវិសោធនកម្មបន្ថែមទៀតតើអ្នកវិភាគយល់យ៉ាងណាដែរចំពោះគម្រោងរដ្ឋាភិបាលដែលបានបង្កើតក្រុមការងារសិក្សាការធ្វើវិសោធនកម្មបន្ថែមទៀតសូមលោកលោកស្រីរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដាអំពីបញ្ហានេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទលោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអ្នកខ្លាំមើលការបោះឆ្នោតលើកឡើងថាការផ្ដល់ជំនួយរបស់ប្រទេសកុម្មុយនីសដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូចូបូនឹងធ្វើឲ្យគេឈ្មោះនៃការបោះឆ្នោតខាងមុខនេះមិនសូវល្អការលើកឡើងនេះបន្ទាប់ពីរដ្ឋាភិបាលចិននឹងផ្ដល់ជំនួយសម្ភារៈបរិក្ខារចំនួន30មុខដល់កូចូបូសម្រាប់បម្រើដល់ការរៀបចំការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខនេះបាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះអង្គការសង្គមស៊ីវិលដែលធ្វើការឃ្លាំមើលការបោះឆ្នោតសម្ដែងការព្រួយបារម្ភអំពីដំណើរការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅឆ្នាំ2018ខាងមុខនេះខណៈប្រទេសចិនកុម្មុយនីសចេញមុខផ្ដល់ជំនួយដល់កូចូបូបន្ទាប់ពីអាមេរិកនិងសហគមន៍អឺរ៉ុបប្រកាសផ្ដាច់ជំនួយការពិពាក្សាថ្មីៗនេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកំឯងបានមានប្រសាសន៍ថាប្រសិនបើប្រទេសចិនគ្រាន់តែផ្ដល់លុយដើម្បីរៀបចំដំណើរការបោះឆ្នោតនិងមិនលូកដៃក្នុងរឿងបច្ចេកទេសនៃការបោះឆ្នោតនោះទេគឺមិនសូវមានបញ្ហាធំដុំឡើយលោកបន្តថាប្រសិនបើប្រទេសចិនផ្ដល់ទាំងបច្ចេកទេសទៀតនោះគឺនឹងនាំឲ្យកើតមានបញ្ហាច្រើន
ប្រទេសចិនមិនមែនជាប្រទេសគំរូដែលកម្ពុជាត្រូវរៀនសូត្រអំពីប្រជាធិបតេយ្យនោះទេ ទទួលអញ្ជើញជួយរឿងបោះឆ្នោតនេះក៏វាមិនបានធ្វើឲ្យមានគេឈ្មោះល្អសម្រាប់ការបោះឆ្នោតនោះប្រហែលដែរបាទព្រោះគេដឹងហើយថាទីចិនគឺជាប្រទេសកុម្មុយនិស្តមួយហើយគាត់ក៏មិនមានពិសោធន៍ក្នុងការបោះឆ្នោតតាមបែបប្រជាធិបតេយ្យសេរីភាពនេះដែរការលើកឡើងនេះបន្ទាប់ពីរដ្ឋាភិបាលចិនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងផ្លូវការមួយនាពេលថ្មីៗនេះ ដើម្បីផ្ដល់ជំនួយសម្ភារៈបរិការចំនួន36ដល់គោជបសម្រាប់ការបោះឆ្នោតនៅឆ្នាំ2017សេចក្តីប្រកាសរបស់គោជបដែលចេញផ្សាយកាលពីថ្ងៃទី21/7ខែធ្នូឆ្នាំ2017បង្ហាញថាសម្ភារៈបរិការទាំងនោះមានដូចជាកុំព្យូទ័រម៉ាស៊ីនបោះពុម្ពម៉ាស៊ីនថតចម្លងកាមេរ៉ារួមទាំងសម្ភារៈប្រើប្រាស់ផ្សេងៗទៀតដែលមិនទាន់បានប្រមាណអំពីទំហំទឹកប្រាក់នៅឡើយ ការផ្ដល់ជំនួយរបស់ចិននៅពេលនេះបានធ្វើឡើងបន្ទាប់ពីសហរដ្ឋអាមេរិកនិងអឺរ៉ុបបានប្រកាសផ្អាកជំនួយផ្សេងៗដល់គូជបោក្រោយពីតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិនិងចាប់ខ្លួនលោកកម្មសុខាសេចក្តីប្រកាសរបស់គូជបោឲ្យដឹងទៀតថាភាគីចិនក៏បានសន្យាថានឹងបន្តផ្ដល់ជំនួយដល់គូជបោបន្ថែមទៀតសម្រាប់ការបោះឆ្នោតជាបន្តបន្ទាប់ឲ្យប្រព្រឹត្តទៅដោយរលូនមានភាពត្រឹមត្រូវមានតម្លាភាពនិងគណនេយ្យភាព នាយកប្រតិបត្តិនៃគណៈកម្មាធិការអភិជាក្រិតនិងយុទ្ធធរដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាឬហៅកាត់ថាអង្គការ Netflix លោកសំគុណធីមីលើកឡើងថាប្រទេសលោកខាងលិចបានផ្ដាច់ចំនួនដល់គូជបោព្រោះតែបញ្ហានយោបាយបញ្ហាអយុត្តិធម៌នៃការបោះឆ្នោតចំណែកប្រទេសចិនវិញហាក់មិនខ្វល់អំពីដំណើរការបោះឆ្នោតយ៉ាងណានោះទេគឺសំខាន់ធ្វើយ៉ាងណាឲ្យតែការបោះឆ្នោតនោះអាចប្រព្រឹត្តទៅមុខបាន ជំនួយសម្ភារៈនេះវាជាមិនទាន់លេខាមានជំនួយចែកទេសដោយខាងសហគមន៍អឺរ៉ុបគឺមានជំនួយចែកទេសមានអ្នកជំនាញការអីគេនៅអមធ្វើការជាមួយនៅកូជបោផ្ទាល់តែម្ដងអានឹងវាគិតតែប្រសើរឡើងរាល់ដំណើរការចាត់ចែងហ្នឹងគឺបានដឹងសពគ្រប់ហ្នឹងណាចែកទេសឡើងលោកយ៉ងកំឯងអំពាវនាវឲ្យរដ្ឋាភិបាលនិងកូជបោគួរតែស្វាស្វែងឲ្យមានការគ្រប់គ្រងពីខាងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យដូចជាសហគមន៍អឺរ៉ុបឡើងវិញ ដែលគេអាចជួយផ្ដល់ទាំងថវិកានិងជំនួយលើកកម្ពស់កិត្យានុភាពនៃលទ្ធិប្រជាធិបតេយ្យខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនៅនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋនិងមេឃុំចៅសង្កាត់របស់គណៈបក្សសង្គ្រោះជាតិនៅខេត្តបាត់ដំបងបានរិះគន់មេឃុំចៅសង្កាត់គណៈបក្សប្រជាជនកម្ពុជានៅក្នុងខេត្តនេះមួយចំនួនថាមេឃុំចៅសង្កាត់ខ្លះបានយកប្រាក់ថ្លៃសេវាសាធារណៈ ពីពលរដ្ឋដែលខុសច្បាប់ជាប្រចាំចាប់តាំងពីឡើងកាន់តំណែងចំនួនឲ្យបាក់ប្រឆាំងដែលតឡាការកំពូលបានរំលាយចោលមកក៏ប៉ុន្តែការចោតប្រកាន់នេះត្រូវបានចៅសង្កាត់ព្រៃព្រះស្ដេចក្រុងបាត់ដំបងបដិសេធបាទលោកវ៉ែនសមិតរីកាព័ត៌មាននេះប្រជាពលរដ្ឋនិងមេឃុំចៅសង្កាត់គណៈបក្សសង្គ្រោះជាតិខេត្តបាត់ដំបងដែលទើបបញ្ចប់តំណែងថ្មីថ្មោងលើកឡើងថាមេឃុំចៅសង្កាត់គណៈបក្សកណ្ដាលអំណាចនៅក្នុងខេត្តនេះ ហាក់កំពុងត្រូវប៉ាន់នឹងដំណែងថ្មីរបស់ខ្លួនដោយបានថាវិការពីក្រមតុកពីប្រជាពលរដ្ឋច្រើនជាងពេលមុនពលរដ្ឋម្នាក់រស់នៅសង្កាត់ព្រែកព្រះស្ដេចក្រុងបាត់ដំបងថ្លែងមិនឲ្យបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី23ធ្នូថាកាលពីដើមខែធ្នូសាច់ញាតិខ្លួនបានចំណាយប្រាក់ចំនួន60,000រៀលដោយជូនទៅចៅសង្កាត់30,000រៀលនិងស្មានសង្កាត់30,000រៀលដើម្បីបញ្ជាក់ឯកសារយកទៅខ្ចីប្រាក់ពីធនាគារ ហើយខ្ញុំក៏ប្រាប់ដែរថាមិនអត់ឲ្យច្រើនទេថាក្រៅម៉ោងចឹងទៅយើងធ្វើអត់តាន់ណាបងអញ្ចឹងទៅយើងអត់ទទួលអតិថិជនថ្មីទៀតទេគេបិទណាអញ្ចឹងគឺមិនអត់តាន់ម៉ោង3ដើម្បីឲ្យយើងអាចបញ្ជាក់នឹងយើងក្បាក់បើមិនយើងទៅអត់តាន់ម៉ោង3ក៏អត់ស្អីព្រឹកស្អីព្រឹកហ្នឹងក៏វានាំឲ្យយើងខកពេលចំណែកចៅសង្កាត់ព្រែកព្រះស្ដេចគណៈបក្សសង្គ្រោះជាតិ ដែលទើបបញ្ចប់ដំណែងដោយសារអំណាចតុលាការកំពូលលោកខាន់ប៊ុនផេងមានប្រសាសន៍ថាមិនមែនប្រជាពលរដ្ឋម្នាក់ប៉ុណ្ណោះទេដែលត្អូញត្អែរឿងចៅសង្កាត់និងស្មានយកប្រាក់ក្រោមតុកពីប្រជាពលរដ្ឋនោះលោកអះអាងថាប្រជាពលរដ្ឋជាច្រើនទៀតក៏ជួបបញ្ហាដូចគ្នានេះ ដែលគាត់មកធ្វើជំនួយចំពោះខ្ញុំហ្នឹងគឺគាត់ឲ្យសកុនហ្នឹងយ៉ាងតិចបំផុតមួយម៉ឺនប៉ុន្តែខ្ញុំមិនដាច់យកទេព្រោះខ្ញុំហាមដាច់ខាតមិនឲ្យមានសមាជិកក្រុមប្រឹក្សាណាឬមួយជាជំនួយការស្មានអីមិនឲ្យយកពីប្រជាពលរដ្ឋដាច់ខាតក្នុងការជួយសកុនមកឥឡូវនេះគឺគាត់ដែលញាត់ទៅអាកន្លែងតាមវិញគឺជួយសកុនដដែល
ឆ្លើយតបនឹងបញ្ហានេះចៅសង្កាត់ព្រែកព្រះស្ដេចមកពីគណៈបកប្រជាជនកម្ពុជាលោកតៅហ៊ុនអះអាងថាចាប់តាំងពីលោកឡើងកាន់តំណែងជាចៅសង្កាត់ថ្មីមកគឺតែងតែអនុវត្តទៅតាមការណែនាំរបស់ក្រសួងមហាផ្ទៃហើយក៏ពុំមានការយកប្រាក់ក្រោមតុកដោយការចោតប្រកាន់នោះឡើយហើយអ្នកណាមួយដែលចេញមុខថាពីពួកខ្ញុំណាតែខ្ញុំយកលុយនឹងកងណាខ្ញុំយកលុយមែនខ្ញុំយកសម្រាប់សេវារបស់រដ្ឋហើយខ្ញុំឲ្យស្មានយកគាត់ចំពោះខ្ញុំខ្ញុំអត់ខុសងាយរួចខ្ញុំប្រគល់ទៅឲ្យស្មានចិត្តគួរឲ្យខ្លៃសេវានឹងមានគេហុចនេះហុចមកប៉ុន្តែខ្ញុំអត់មានទទួលឬសេវាអញ្ចឹងទេព្រោះសេវាការច្បាប់នេះអត់មានទេព្រោះសេវាតាមផ្លូវរដ្ឋគេមានហើយករណីអាជ្ញាធរមូលដ្ឋានយកក្រៅសេវានៅឃុំព្រែកលួងក៏មានបញ្ហានេះដែរមេឃុំព្រែកលួងស្រុកឯកភ្នំគណៈបកប្រឆាំងដែលទើបដកហូតតំណែងដោយអំណាចតុលាការកំពូលអ្នកស្រីនីរំដួលមានប្រសាសន៍ថាសប្តាហ៍ប្រជាពលរដ្ឋដែលអ្នកស្រីធ្លាប់ដឹកនាំគឺពួកគាត់តែងតែមកប្តឹងអ្នកស្រីអំពីករណីមេឃុំឡើងកាន់តំណែងថ្មីដែលពួកគាត់មិនបានបោះឆ្នោតឲ្យនោះគឺមិនសូវរហ័សរហួនរឿងការងារជូនប្រជាពលរដ្ឋនោះទេអ្នកស្រីបន្ថែមទៀតថាមេឃុំនិងស្មៀនឃុំសកម្មការងារលុះណាពួកគាត់ផ្ដល់ប្រាក់ទឹកតែទើបពួកគាត់បំពេញឯកសារជូនបានឆាប់រហ័សអឺខ្ញុំជួបប្រទេសពួកគាត់ដោយសារតែខ្ញុំឥឡូវខ្ញុំបកទៅចុះតាមមូលដ្ឋានច្រើនដល់ទីមុនទេប៉ុន្តែទីខ្លាំងគឺប្រជាពលរដ្ឋហ្នឹងគឺគាត់មករកខ្ញុំដល់ផ្ទះគាត់មករកដល់ផ្ទះគាត់មកជួនាំទីមួយជួនាំហើយគាត់ក្រោយពីការជួនាំហ្នឹងគឺគាត់បានត្អូញត្អែពីរឿងការធ្វើសេវានឹងសម្រាប់ពួកគាត់ហ្នឹងមានការយឺតហើយនឹងការទទួលយកផលិតការពីពួកគាត់ហ្នឹងមានអត់ដូចពីមកឃុំចាស់ទេមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6នៅខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថាមេឃុំចៅសង្កាត់យកប្រាក់បំពេញឯកសារពីប្រជាពលរដ្ឋខុសពីបទបញ្ជារបស់ក្រសួងមហាផ្ទៃបើទោះបីជាផ្ដាល់ក្រោមតុកឬក៏លើតុកក្ដីលោកហៅថាជាអំពើខុសច្បាប់ចង់និយាយថាលុយដែលខុសពីការកំណត់របស់រដ្ឋាភិបាលដូច្នេះរដ្ឋាភិបាលអត់បានឲ្យកំណត់ឲ្យលុយបុគ្គលលុយក្រុមតុកឬអីទេអត្រានៃការធ្វើផ្ដល់សេវាសាធារណៈទៅតាមអត្រាដែលបានកំណត់ដែលគេបានបတ်នៅតាមសាលាឃុំនីមួយនីមួយអញ្ចឹងត្រូវផ្ដល់ទៅតាមសេវានឹងហើយអ្វីដែលខុសសេវានឹងគឺផ្ដល់គឺជាអំពើពុករលួយដែលអង្គភាពអំពើពុករលួយមិនបាច់ចាំដាក់ពាក្យមិនបាច់ចាំបាច់គេដាក់ពាក្យបណ្ដឹងទេតើវាបានទទួលព្រមមាននឹងអាចបើកធ្វើការសុខភាពបញ្ហានឹងទៅបាទកន្លងមកមេឃុំចៅសង្កាត់គណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងនៅកន្លែងខ្លះដូចជាសង្កាត់ព្រែកព្រះស្ដាច់សង្កាត់អូចាក្រុងបាត់ដំបងនិងឃុំព្រែកលួងស្រុកឯកភ្នំជាដើមពួកគាត់មិនបានយកថ្លៃបញ្ជាក់លិខិតស្នាមពីប្រជាពលរដ្ឋនោះទេដោយពួកគាត់ស្វែងរកថវិកាពីសប្បុរសជនពីខាងក្នុងនិងក្រៅប្រទេសដើម្បីផ្គត់ផ្គង់ការងារចំណាយផ្សេងៗនៅក្នុងឃុំសង្កាត់រៀងៗខ្លួនប៉ុន្តែក្រោយមកពួកគាត់បានយកថ្លៃសេវាតាមការណែនាំរបស់ក្រសួងមហាផ្ទៃវិញបន្ទាប់ពីមានលិខិតព្រមានពីអាជ្ញាធរខេត្តបាត់ដំបងថាជាការធ្វើឲ្យបាត់បង់ប្រាក់ចំណូលរបស់រដ្ឋខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្រុមប្រឹក្សាគណៈបក្សសង្គ្រោះជាតិទូទាំងខេត្តកែបដែលត្រូវបានបណ្ដឹងចេញពីតំណែងទាំងបង្ខំក្រោយពេលរដ្ឋាភិបាលចោទគណៈបក្សប្រឆាំងថាចូលរួមក្បត់ជាតិបាននាំគ្នាទៅប្រកាសទ្រព្យសម្បត្តិរួចរាល់អស់ហើយប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តកែបប្រាប់ថាអ្វីបើក្រុមប្រឹក្សាទាំងអស់យល់ថាការដាក់កំហិតឲ្យប្រកាសទ្រព្យសម្បត្តិនេះជារឿងអយុត្តិធម៌ក៏ប៉ុន្តែពួកគេត្រូវបង្ខំចិត្តទៅប្រកាសទ្រព្យសម្បត្តិដើម្បីបញ្ជាការធ្វើទុកបុកម្នេញណាមួយនោះបាទពីរដ្ឋធានី Washington លោកមួងណារ៉េតរីកាព័ត៌មាននេះប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តកែបលោកនុនដារ៉ាឲ្យដឹងថាក្រុមប្រឹក្សាបក្សប្រឆាំងនៅខេត្តកែបហៅការបង្គាប់ឲ្យប្រកាសទ្រព្យសម្បត្តិនេះថាជាការរំខាននិងមានស្តង់ដារពីរផ្សេងគ្នាសម្រាប់មន្ត្រីគណៈបក្សសង្គ្រោះជាតិនិងមន្ត្រីរបស់គណៈបក្សប្រជាជនកម្ពុជាទីមួយការប្រកាសទ្រព្យសម្បត្តិក្រុមប្រឹក្សាដែលគេរំលាយគណៈបក្សហើយគេឲ្យប្រកាសទ្រព្យសម្បត្តិវាមិនមានការពេញចិត្តពួកគាត់ទេដោយគាត់យល់ថានេះជារឿងជាតិសង្កត់ជារឿងយល់លះសម្បត្តិសពយ៉ាងដើម្បីធ្វើឲ្យអង្គទឹកដល់ពួកគាត់ទីទីគាត់យល់ថាខ្ញុំថាមិនចាំបាច់ឲ្យទៅប្រកាសព្រោះយើងមានចំនួនដល់4ខែតែប៉ុណ្ណោះទេគឺគួរទៅប្រកាសហើយអត់មានបណ្ដាភាពទេគាត់ធ្វើនេះដូចថាវាស្តង់ដារ2ហើយណាទី1និងទី2ទីពួកគាត់ហ្នឹងក៏បានទៅប្រកាសទាំងអស់នេះហើយក្រុមប្រឹក្សានៅខេត្តកែបយើងខេត្តកែបគឺជាខេត្តតូចជាងគេនៅកម្ពុជាខេត្តនេះមានស្រុក1និងក្រុង1ហើយមានឃុំសង្កាត់ចំនួន5នៅខេត្តកែបគណៈបក្សសង្គ្រោះជាតិមាន12អាសនៈទាំងក្រុមប្រឹក្សាថ្នាក់ខេត្តនិងថ្នាក់ស្រុករួមទាំងថ្នាក់ឃុំសង្កាត់ផងដែរអង្គភាពប្រជាងអំពើពុករលួយកាលពីថ្ងៃទី11ខែធ្នូបានចេញលិខិតជូនដំណឹង
តម្រូវឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិទាំងអស់ដែលត្រូវបញ្ឈប់ពីមុខតំណែងដោយអំណាចសាលដីការបស់តុលាការកាលពីថ្ងៃទី16ខែវិច្ឆិកាត្រូវប្រកាសទ្រព្យសម្បត្តិនិងបំណុលនៅអង្គភាពប្រឆាំងអំពើពុករលួយក្នុងរយៈពេល30ថ្ងៃជាកំហិតក្រោយការចាក់ចេញពីមុខតំណែងបើមិនដូច្នេះទេពួកគេនឹងត្រូវជាប់គុករយៈពេល1ខែក្រោយ5ថ្ងៃគឺថ្ងៃទី17ខែធ្នូលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសនៅចំពោះមុខមន្ត្រីរបស់លោកថាមន្ត្រីគណៈបកប្រឆាំងទាំងអស់រាប់តាំងពីតំណាងរាស្ត្រដល់ក្រុមប្រឹក្សាជាប់ឆ្នោតត្រូវតែចូលខ្លួនប្រកាសទ្រព្យសម្បត្តិជាកំហិតលោកក៏បានព្រមានថាការចូលប្រកាសដោយស្ម័គ្រចិត្តពីមន្ត្រីគណៈបកសង្គ្រោះជាតិនេះបើរកឃើញថាមានទ្រព្យធនកើនឡើងខុសប្រក្រតីក៏ជាការប្រឈមមួយកម្រិតទៀតដែរច្បាប់ប្រឆាំងអំពើពុករលួយមាត្រា17កំណត់ឲ្យអ្នកដែលអស់មុខតំណែងហើយជាប់កាតព្វកិច្ចត្រូវតែប្រកាសទ្រព្យសម្បត្តិដូចមុនចូលកាន់តំណែងគិតចាប់ពីថ្នាក់បុគ្គលិកអង្គការសង្គមស៊ីវិលរហូតដល់មន្ត្រីតុលាការនិងមន្ត្រីរដ្ឋាភិបាលគ្រប់លំដាប់ថ្នាក់ជាដើមក្នុងច្បាប់នេះដែរមាត្រា18ចែងថាការប្រកាសទ្រព្យសម្បត្តិនិងបំណុលចុងក្រោយត្រូវធ្វើ30ថ្ងៃយ៉ាងយូរមុនពេលចាកចេញពីមុខតំណែងនៅក្នុងករណីមិនអាចប្រកាសមុនពេលចាក់ចេញពីមុខតំណែងមូលហេតុនៃការដកហូតមុខតំណែងត្រូវតែប្រកាសយ៉ាងយូរ30ថ្ងៃក្រោយការចាក់ចេញពីមុខតំណែងនេះនាយកដ្ឋានប្រកាសទ្រព្យសម្បត្តិនិងបំណុលបានជូនដំណឹងថាគិតត្រឹមថ្ងៃទី27ខែធ្នូស្ថាប័ននេះបានទទួលឯកសារស្ដីពីការប្រកាសទ្រព្យសម្បត្តិនិងបំណុលរបស់តំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាខេត្តរាជធានីស្រុកខណ្ឌនិងឃុំសង្កាត់របស់គណៈបកប្រឆាំងបានចំនួន751រូបក្នុងនោះមានតំណាងរាស្ត្រចំនួន44រូបទីប្រឹក្សាជំនួយការ31រូបសមាជិកកោចប3រូបឯសមាជិកក្រុមប្រឹក្សាថ្នាក់ក្រោមជាតិទូទាំងប្រទេសបានចំនួន673រូបអង្គភាពនេះបានជំរុញឲ្យមន្ត្រីបកប្រឆាំងដែលអង្គភាពប្រឆាំងអំពើពុករលួយចាត់ទុកថាជាប់កាតព្វកិច្ចទាំងអស់ប្រញាប់ទៅប្រកាសទ្រព្យសម្បត្តិនិងបំណុលរៀងរាល់ម៉ោងធ្វើការទាំងថ្ងៃត្រង់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យហើយអង្គភាពនេះក៏ប្រកាសធានាពិភាក្សាដោះស្រាយជូនផងដែរនាយកប្រតិបត្តិអង្គការដំឡាភៀបកម្ពុជាលោកព្រៀបកុលធ្លាប់ប្រាប់អាស៊ីសេរីថានៅក្នុងខ្លឹមសារនៃច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយនេះពិតជាបានបញ្ញត្តិពីនីតិវិធីមួយចំនួនរឿងប្រកាសទ្រព្យសម្បត្តិក៏ប៉ុន្តែអ្វីដែលចម្លែកនោះគឺត្រង់ថានេះគឺជាការអនុវត្តលើកទី1ហើយនៅកម្ពុជាហើយជាការដាក់ចេញនៅផែនការចម្លែកប្រឆាំងទៅនឹងមន្ត្រីអស់មុខតំណែងហើយតម្រូវឲ្យចូលខ្លួនប្រកាសទ្រព្យសម្បត្តិបែបនេះលោកព្រៀបកុលយល់ឃើញថាការអនុវត្តកម្មវិធីនយោបាយឲ្យមន្ត្រីបកប្រឆាំងប្រកាសទ្រព្យសម្បត្តិអាចជារឿងនយោបាយច្រើនជាងនីតិវិធីនិងបច្ចេកទេសបើយើងគិតទៅរឿងតាំងពីដើមមកតាំងពីការរំលាយគណៈបកទាំងអីទាំងអស់ហ្នឹងចង់មិនចង់មកជាថាទូទៅទាំងជាតិទាំងអន្តរជាតិហ្នឹងប្រកាសជាមើលឃើញថាមានការពាក់ព័ន្ធនឹងបញ្ហានយោបាយនៅក្នុងបកប្រឆាំងហៅការព្រមានចាប់ដាក់ពន្ធនាគារបើមិនទៅប្រកាសទ្រព្យសម្បត្តិថាជារូបភាពគំរាមលើមន្ត្រីបកសង្គ្រោះជាតិឯសង្គមស៊ីវិលចង់ឃើញអង្គភាពប្រឆាំងអំពើពុករលួយអនុវត្តច្បាប់ឲ្យបានស្មើភាពគ្នាគ្រប់គណៈបកនយោបាយខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington អង្គការកម្មវិធីអភិវឌ្ឍសហប្រជាជាតិប្រចាំនៅកម្ពុជាហៅកាត់ថា UNDP ផ្ដល់ជំនួយដល់មជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាហៅកាត់ថា SIMA គិតជាទឹកប្រាក់ជាង1លានដុល្លារអាមេរិកសម្រាប់ដំណើរការដោះមីនរយៈពេល1ឆ្នាំគឺនៅឆ្នាំ2018ខាងមុខនេះគម្រោងនេះផ្ដោតទៅលើទីតាំងដែលមានមីនឬគ្រាប់មិនទាន់ផ្ទុះនៅក្នុងខេត្តចំនួន3ជាប់ព្រំដែនកម្ពុជាថៃរួមមានខេត្តប៉ៃលិនបាត់ដំបងនិងខេត្តបន្ទាយមានជ័យអគ្គនាយកអាជ្ញាធរមីនកម្ពុជាលោកហេងរតនាបានថ្លែងប្រាប់ប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធទី28ធ្នូម្សិលមិញនេះថាជំនួយរបស់អង្គការ UNDP នេះស៊ីម៉ាក់ទទួលបានតាមរយៈការដាក់ឲ្យដេញថ្លៃដោយអាជ្ញាធរមីនកម្ពុជាបាទចំពោះថវិកាជំនួយទាំងនេះអង្គការ UNDP ទទួលបានជំនួយពីរដ្ឋាភិបាលអូស្ត្រាលីស្វីសនិងប្រទេសកាណាដាលោកហេងរតនាបញ្ជាក់ទៀតថាគម្រោងរយៈពេល1ឆ្នាំនេះស៊ីម៉ាក់នឹងពង្រីកកម្លាំងដោះមីនក្នុងផ្ទៃដីជាង7លានម៉ែត្រការ៉េបាទបន្ថែមពីលើនេះទៀតអាញាធមីនរបស់លោកនឹងទទួលបានជំនួយជាថវិកាចំនួន 750,000 ដុល្លារបន្ថែមទៀតពីអង្គការ UNDP សម្រាប់គម្រោងចាស់ឆ្នាំ2017ដែលផ្ដោតតែទៅលើសកម្មភាពបោសសម្អាតមីននៅខេត្តចំនួន2គឺខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យឲ្យដំណើរការរហូតដល់ខែមិថុនាឆ្នាំ2018សហរដ្ឋអាមេរិកកន្លងមកថ្មីៗនេះក៏បានប្រកាសផ្ដល់ជំនួយជាកញ្ចប់ថវិកាចំនួន2លានដុល្លារអាមេរិកសម្រាប់បម្រើឲ្យការអង្កេតនិងដោះយុទ្ធភណ្ឌមិនទាន់ផ្ទុះនៅភាគខាងកើតនៃប្រទេសកម្ពុជាសម្រាប់ឆ្នាំ2018ខាងមុខនេះដែរហើយនឹងអាចបន្តផ្ដល់ថវិកាសម្រាប់ឆ្នាំបន្ទាប់
ការផ្ដល់ថវិកានេះធ្វើឡើងតាមរយៈការប្រគល់ប្រជែងពីសំណាក់អង្គការសង្គមស៊ីវិលក្រុមអ្នកឯកទេសជាតិឬអន្តរជាតិដែលធ្វើការពាក់ព័ន្ធនឹងវិស័យនេះអង្គការជាដៃគូដែលនឹងត្រូវជ្រើសរើសសម្រាប់ទទួលបានថវិកាសម្រាប់បំពេញការងារនេះត្រូវមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលត្រូវប្រើប្រាស់នៅបច្ចេកវិទ្យាទំនើបបំផុតសម្រាប់ការដោះយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះទាំងនេះក្នុងរយៈពេល2ទសវត្សរ៍កន្លងទៅនេះសហរដ្ឋអាមេរិកបានចំណាយថវិកាជាង131លានដុល្លារអាមេរិកជួយដោះមីននិងគ្រាប់បែកមិនទាន់ផ្ទុះនៅកម្ពុជាបានលោកនឹងប្រិមអ្នកស្ដាប់ជាទីមេត្រីពលរដ្ឋ15គ្រួសារដែលយល់ព្រមទទួលសំណងពីក្រុមហ៊ុនវេរីអគ្គិសនីសេសានក្រោម2ទៅតាំងទីលំនៅថ្មីនៅឃុំស្រែកោថ្មីមិនទាន់បានទទួលសំណងពីក្រុមហ៊ុននៅឡើយទេខណៈក្រុមហ៊ុនបានបិទទ្វារទឹកជាស្ថាពរជិត3ខែមកហើយហើយបង្កឲ្យមានស្ថានភាពទឹករីករាលដាលដល់ភូមិស្រែកោថ្មីនិងបានលិចលង់ផលដំណាំរបស់ពួកគាត់ជាង10ហិកតាមន្ត្រីសង្គមស៊ីវិលបានទម្លាក់កំហុសនឹងការទទួលខុសត្រូវរឿងនេះទៅលើក្រុមហ៊ុននិងអាជ្ញាធរពាក់ព័ន្ធបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកហេងសកលអំពីព័ត៌មាននេះពលរដ្ឋ15គ្រួសាររស់នៅឃុំស្រែកោថ្មីស្រុកសេសានខេត្តស្ទឹងត្រែងឲ្យដឹងថាក្រុមហ៊ុននិងអាជ្ញាធរពាក់ព័ន្ធនៅតែពន្យាពេលមិនផ្ដល់សំណងការខូចខាតផលដំណាំនិងដីកសិកម្មជាង10ហិកតាដែលត្រូវបានទឹកលិចលង់ទាំងស្រុងនៅគ្រាដែលក្រុមហ៊ុនបានបិទទ្វារទឹកជាស្ថាពរពលរដ្ឋមួយគ្រួសារក្នុងចំណោមពលរដ្ឋ15គ្រួសារលោកស្រីសូនីកងស៊ីឲ្យដឹងនៅថ្ងៃទី28ខែធ្នូថាការពន្យាពេលមិនដោះស្រាយសំណងបង្កផលប៉ះពាល់ដល់ជីវភាពអ្នកភូមិត្បិតអីដីកសិកម្មរបស់ពួកគាត់ដែលទទួលបានពីក្រុមហ៊ុនគឺជាគោលនយោបាយសំណងក្នុងមួយគ្រួសារទទួលបានដីកសិកម្ម5ហិកតាត្រូវបានលិចលង់មួយផ្នែកធំអស់ហើយលោកស្រីក៏សម្គាល់ថាពលរដ្ឋ15គ្រួសារខកខានមិនអាចធ្វើកសិកម្មឆ្នាំនេះបានទេឬឲ្យផលដំណាំស្វាយចន្ទីនិងស្រូវជាដើមត្រូវខូចខាតទាំងស្រុងនៅគ្រាដែលក្រុមហ៊ុនបិទទ្វារទឹកកាលពីចុងខែតុលាខាងអ្នកដាក់ពួកអីដីចាំហាត់គេទឹកលិចនោះទៅអ្នកខ្លះលិចមហាត់ជាងអ្នកខ្លះលិចទៅ4ហាត់គ្មានដែរគេត្រូវអញ្ចឹងចង់ជំទាថាសងឲ្យសងមិនឲ្យសងឆ្លៃដល់រត់ថាខ្ញុំពេញអស់ម៉ានឲ្យខ្ញុំមិនសងវិញប៉ុណ្ណឹងស្ត្រីដដែលបន្តថាអ្នកភូមិបានដាក់ពាក្យប្តឹងរឿងនេះទៅអាជ្ញាធរភូមិឃុំនិងក្រុមហ៊ុនដើម្បីទាមទារសំណងការខូចខាតផលដំណាំដាំដុះតែរហូតមកដល់ពេលនេះមិនទាន់មានការឆ្លើយតបពីក្រុមហ៊ុននៅឡើយទេមេឃុំស្រែកោមកពីគណៈបកសង្គ្រោះជាតិលោកសៀកមេកុងដែលទៅត្រូវបានគេដកពីដំណែងឲ្យដឹងថាពលរដ្ឋដែលយល់ព្រមទទួលសំណងបានរួមចំណែកអភិវឌ្ឍជាមួយរដ្ឋាភិបាលហើយនេះក្រុមហ៊ុននិងអាជ្ញាធរពាក់ព័ន្ធត្រូវយកចិត្តទុកដាក់ដោះស្រាយបញ្ហាដែលសេសសល់នានាជូនពលរដ្ឋហើយមិនត្រូវពន្យាពេលនោះទេលោកក៏សម្គាល់ថាថ្មីៗនេះមានពលរដ្ឋរស់នៅភូមិស្រែកោចាស់ជាង20គ្រួសារថ្មីទៀតបានបដូរអេរយាប័ត្រព្រមទទួលយកសំណងពីក្រុមហ៊ុនហើយបច្ចុប្បន្ននៅសេសសល់ពលរដ្ឋប្រហែល50គ្រួសាររួមបញ្ចូលទាំងពលរដ្ឋបំបីគ្រួសារដែលមិនទាន់យល់ព្រមទទួលសំណងពីក្រុមហ៊ុនជាការកំហុសខុសឆ្គងចំពោះក្រុមហ៊ុនពីព្រោះគ្នាខំជំនះបរិច្ចាគចង់និយាយថាគ្នាបរិច្ចាគជាតិមកកសាងនីមួយៗបរិច្ចាគជាតិទាំងអស់ដើម្បីឲ្យលះបង់ទាំងកម្លាំងកាយចិត្តទាំងគ្រួសារទាំងអស់ជំនះមកឃុំថ្មីដើម្បីតេតោនឹងផលផលនឹងវិរិយសាងក្រុមទីអានឹងជាការរំលោភសិទ្ធិថាសិទ្ធិនៅឋានរបស់ជាប្រដ្ឋហើយមន្ត្រីខ្លាមើលបរិស្ថាននៃសមាគមអាត6ខេត្តស្ទឹងត្រែងលោកហូសំអុលយល់ថាក្រុមហ៊ុនត្រូវទទួលខុសត្រូវរឿងនេះមិនត្រូវពន្យាពេលដោះស្រាយករណីនេះទេលោកថាទំហំផលប៉ះពាល់បានរីកធំឡើងគឺជាកំហុសឆ្គងរបស់ក្រុមហ៊ុនដែលមិនបានអនុវត្តគោលនយោបាយកាត់បន្ថយផលប៉ះពាល់បរិស្ថានបានត្រឹមត្រូវនោះឬឯការសិក្សាលក្ខណៈបច្ចេកទេសរបស់ក្រុមហ៊ុនក៏នៅមានចន្លោះប្រហោងច្រើនលោកយល់ថាគណៈកម្មការដោះស្រាយផលប៉ះពាល់ខេត្តត្រូវពន្លឿនដោះស្រាយបញ្ហានេះឲ្យបានលឿនបំផុតដើម្បីសម្រាលការលំបាករបស់អ្នកភូមិខាងក្រុមហ៊ុនដែរអ្នកវាតម្លៃទៅនឹងដីនឹងដែរគឺឃើញថាមានការខ្វះចន្លោះចង់និយាយថាប្រហែលជាមិនមានវិជ្ជាជីវៈអីត្រឹមត្រូវបានជាវាតម្លៃទៅប៉ះពាល់ឲ្យពួកគាត់គាត់ព្រមហើយបែរជាអាដីដែលគាត់ព្រមយកហើយបែរជាទៅលិចទឹកលិចអីអញ្ចឹងគឺខាតបងរបស់គាត់អញ្ចឹងណាអ្នកភូមិក្បាលរមាសនិងស្រែកោនៅតែបន្តទាមទារឲ្យក្រុមហ៊ុនទទួលខុសត្រូវការខូចខាតផលដំណាំកសិកម្មផ្ទះសំបែងភ្នោដូនតាព្រៃឈើហើយនិងកុមារជាង80នាក់នៅភូមិក្បាលរមាសដែលបានបោះបង់ការសិក្សាដោយការបិទទ្វារទឹកជាស្ថាពររបស់ក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2បណ្ដាលឲ្យលិចលង់ផ្ទះសំបែងរបស់ពួកគាត់ទាំងស្រុងរបាយការណ៍អាជ្ញាធរឃុំស្រែកោឲ្យដឹងថាមកទល់ពេលនេះពលរដ្ឋរស់នៅឃុំក្បាលរមាសជាង57គ្រួសារនិងឃុំស្រែកោ50គ្រួសាររាប់បញ្ចូលពលរដ្ឋបំបីគ្រួសារនៅមិនទាន់យល់ព្រមទទួលសំណងពីក្រុមហ៊ុននៅឡើយទេខ្ញុំហេងសកលអាស៊ីសេរី Washington
បាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីពីក្រុងព្រះសីហនុឯណោះវិញភ្ញៀវទេសចរភាគច្រើនដែលបានចូលទៅកំសាន្តនិងចុះងូតទឹកនៅឆ្នេរខ្សាច់កោះតូចនៃសង្កាត់កោះរុងបានអះអាងថាទឹកសមុទ្រនៅឆ្នេរកោះតូចពេលខ្លះមានក្លិនស្អុយនិងធ្វើឲ្យរមាស់ស្បែកពេលដែលពួកគេចុះងូតទឹកសមុទ្រនៅតាមឆ្នេរនេះភ្ញៀវទេសចរជាតិបារម្ភខ្លាចបរិស្ថានឆ្នេរខ្សាច់កោះតូចត្រូវបំផ្លាញនិងសំណូមពរឲ្យរដ្ឋបាលខេត្តព្រះសីហនុមានវិធានការទប់ស្កាត់ការសង់សំណង់រឹងមាំនៅតាមឆ្នេរនិងបង្ហូរទឹកសម្អុយចូលសមុទ្រដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតជាមុនឲ្យបានត្រឹមត្រូវឡើងវិញបាទលោកជាតិចំណានរីកាព័ត៌មាននេះភ្ញៀវទេសចរភាគច្រើនដែលបានធ្វើដំណើរកំសាន្តមុនពិធីឆ្លងឆ្នាំសកល 2017-2018 បានបង្ហាញការព្រួយបារម្ភខ្លាចឆ្នេរខ្សាច់កោះតូចដែលមានទីតាំងនៅសង្កាត់កោះរុងខេត្តព្រះសីហនុត្រូវបំផ្លាញពួកគេបានរអ៊ូរទាំថាពេលធ្វើដំណើរឆ្លងកាត់តាមឆ្នេរនេះទឹកសមុទ្រមានក្លិនស្អុយនិងជាពិសេសពេលចុះងូតទឹកនៅទីនោះធ្វើឲ្យពួកគាត់រមាស់ស្បែកភ្ញៀវទេសចរបានសំណូមពរដល់អភិបាលខេត្តព្រះសីហនុលោកយុនមិនឲ្យលុបបំបាត់រាល់សំណង់រឹងមាំដែលសង់នៅលើឆ្នេរខ្សាច់និងក្នុងទឹកសមុទ្រជាពិសេសមានអាជីវករខ្លះតាមឆ្នេរនេះបានបង្ហូរទឹកស្អុយចូលសមុទ្រដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតឲ្យបានជាស្ថាពរចំណែកម្ចាស់គណនី Facebook ឈ្មោះបងពេជ្រដែលបាននាំក្រុមគ្រួសារធ្វើដំណើរកំសាន្តតាមឆ្នេរមួយចំនួននៅលើកោះរុងនឹងចូលទៅទស្សនាឆ្នេរកោះតូចចុងសប្តាហ៍កន្លងទៅបានបង្ហោះសារថាមកដល់កោះរុងភ្លាមក្លិនស្អុយបានជះចេញមកប៉ះរាងកាយធ្វើឲ្យយើងឆ្ងល់ថាជាក្លិនអ្វីមកពីណាក្លិននេះគឺចេញមកពីឆ្នេរកោះដ៏ស្រស់ស្អាតមានខ្សាច់សក្បុសហើយត្រូវបានភោជនីយដ្ឋានផ្ទះសំណាក់និងហាងលក់ទំនិញជាដើមបង្ហូរទឹកស្អុយចូលសមុទ្រចំណុចដែលមានទឹកស្អុយនោះមានឈ្មោះថាឆ្នេរកោះតូចព្រមទាំងមានកំពង់ផែនៅលើឆ្នេរនេះផងដែរអ្នកសម្របសម្រួលសមាគមសិទ្ធិមនុស្សអត6ប្រចាំខេត្តព្រះសីហនុអ្នកស្រីជីបសុធិរីទទួលស្គាល់ថាឆ្នេរកោះតូចពិតជាមានការបំពុលបរិស្ថានដ៏ធ្ងន់ធ្ងរដោយការបង្ហូរទឹកស្អុយចូលសមុទ្រនិងមានដាក់តុកកៅអីលក់ដូរគ្មានសណ្ដាប់ធ្នាប់នៅលើឆ្នេរខ្សាច់នោះពិតមែនអ្នកខ្លំមើលសង្គមរូបនេះស្នើដល់រដ្ឋបាលខេត្តព្រះសីហនុឲ្យជួយពិនិត្យបញ្ហាបរិស្ថាននៅឆ្នេរសមុទ្រនានានៅលើកោះរុងឲ្យបានប្រសើរឡើងវិញដើម្បីឲ្យមានប្រាក់ចំណូលនិងកំណើនភ្ញៀវទេសចរជាតិនិងអន្តរជាតិនាថ្ងៃអនាគតយើងសង្ឃឹមថាអាដាមអបាខេតក៏ដូចជាមន្ត្រីពាក់ព័ន្ធនិងស្ថាប័នជំនាញទាំងអស់ហ្នឹងនឹងធ្វើការកោះហៅហើយជជែកពិភាក្សាគ្នាជាមួយនឹងប្រជាប្រដ្ឋនឹងអាជីវករលក់ដូរទាំងអស់ហ្នឹងដើម្បីធ្វើយ៉ាងណារៀបចំតំបន់ឆ្នេរដ៏ស្អាតស្អាតរបស់យើងនៅតំបន់កោះរុងដែលជាបានយើងទីចង់កំពុងតែចាប់អារម្មណ៍នេះឲ្យមានការកែប្រែស្ថានភាពស្អាតស្អាតឡើងវិញដែលអាចតេទៀងញើទីចោលមកលើកំសាន្តតទៀតហើយបើមិនជាមានការកែសម្រួលតំបន់ឆ្នេរនេះទេយើងនឹងបាត់បង់ប្រាក់ចំណូលជាច្រើនជាពិសេសមុខមាត់របស់ខេត្តតែនុកឆ្លើយតបបញ្ហានេះអភិបាលខេត្តព្រះសីហនុលោកយុនមីនមានប្រសាសន៍ថារដ្ឋបាលខេត្តនេះធ្លាប់ហាមឃាត់មិនឲ្យមានការសាងសង់សំណង់រឹងមាំជាថ្មីទៀតនៅតាមឆ្នេរកោះតូចទៀតទេប៉ុន្តែសំណង់រឹងមាំដែលសង់រួចជាសំណង់ចាស់ចាស់ត្រូវឲ្យម្ចាស់ទីតាំងទាំងនោះរក្សាឲ្យនៅសភាពធម្មតាសិននិងរង់ចាំដោះស្រាយនៅថ្ងៃខាងមុខទៀតលោកយុនមីនបន្តថាបញ្ហាបរិស្ថាននៅឆ្នេរកោះតូចនេះមន្ត្រីជំនាញស្ថាប័នពាក់ព័ន្ធមានក្រសួងបរិស្ថានក្រសួងទេសចររដ្ឋបាលក្រុងនិងអាជ្ញាធរសង្កាត់កោះរុងបានចុះណែនាំដល់ប្រជាពលរដ្ឋនិងប្រតិបត្តិការទេសចរនៅតាមឆ្នេរឲ្យជួយការពារបរិស្ថានជាប្រចាំនិងបានហាមមិនឲ្យបង្ហូរទឹកស្អុយចូលសមុទ្រនិងយកអីដាក់លក់ចំណីអាហារនៅលើឆ្នេរសមុទ្រនោះទេលោកយុនមានក៏បានស្នើដល់អ្នកប្រកបរបរទទួលទាននៅតាមឆ្នេរសមុទ្រទាំងលើដីគោកនិងតាមឆ្នេរនៅលើកោះត្រូវរួមសហការគ្នាថែរក្សាបរិស្ថានឆ្នេរជាមួយនឹងអាជ្ញាធរឲ្យបានជាប្រចាំដោយមិនត្រូវលួចសង់សំណង់រឹងមាំនៅលើឆ្នេរខ្សាច់ឬក្នុងទឹកសមុទ្រជាពិសេសមិនត្រូវលួចបង្ហូរទឹកស្អុយចូលសមុទ្រដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតជាមុនទៀតទេនៅពេលកន្លងទៅបញ្ហាបរិស្ថានឆ្នេរកោះតូចនេះត្រូវបានរដ្ឋបាលក្រុងខេត្តព្រះសីហនុចុះណែនាំដល់អាជីវករឬប្រតិបត្តិការទេសចរទាំងអស់ឲ្យចូលរួមថែរក្សាអនាម័យឆ្នេរកោះតូចជាបន្តបន្ទាប់អាជ្ញាធរក៏បានហាមមិនឲ្យអាជីវករទាំងនោះនាំយកតុកកៅអីនិងសម្ភារៈផ្សេងៗដាក់លើឆ្នេរខ្សាច់ដើម្បីលក់ដូរចំណីអាហារផ្សេងៗនាំឲ្យប៉ះពាល់ដល់ការធ្វើដំណើរកំសាន្តរបស់ភ្ញៀវទេសចរនៅតាមឆ្នេរនេះប៉ុន្តែបំរាមនេះត្រូវអាជីវករបម្រើសេវាទេសចរនៅតាមឆ្នេរកោះតូចបានចូលរួមអនុវត្តតែមួយរយៈពេលខ្លីតែប៉ុណ្ណោះហើយបច្ចុប្បន្ននេះភាពអនាធិបតេយ្យនៃការដាក់តុកកៅអីនិងសម្ភារៈផ្សេងៗនឹងការបង្ហូរទឹកស្អុយចូលសមុទ្របានបន្តកើតមានជាបន្តទៀតនៅតាមឆ្នេរខ្សាច់កោះតូចនៃសង្កាត់កោះរុងនេះឆ្នេរសមុទ្រខាត់ប្រសេនុដែលមានប្រវែងជាង171គីឡូម៉ែត្រនឹងមានកោះចំនួន32មានជីវៈចម្រុះធម្មជាតិស្រស់ស្អាតដែលជាសក្តានុពលក្នុងការអភិវឌ្ឍពង្រីកវិស័យទេសចរមូលដ្ឋានខេត្តព្រះសីហនុនាថ្ងៃអនាគតខ្ញុំបាទជាតិចំណានអាស៊ីសេរី Washington
បានលោកនៅនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីលោកនៅនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ Visual Asia សេរីដែលរៀបចំជូនដោយខ្ញុំបាទមានរដ្ឋពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះសូមអញ្ជើញលោកនៅនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះលោកនាងកញ្ញានិងប្រិមម្នាក់ស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាផ្ដោតអំពីអ្នកវិភាគនិងបកប្រឆាំងថាគម្រោងរដ្ឋាភិបាលបង្កើតក្រមការងារធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញគ្រាន់តែដើម្បីពង្រឹងអំណាចឥទ្ធិពលនៃស្ថានភាពនយោបាយបច្ចុប្បន្ននាំឲ្យស្ត្រីមានការរារែកក្នុងការតាមដានឬចូលរួមក្នុងសកម្មភាពនយោបាយនិងដំណើរការបោះឆ្នោតនៅចុងកម្មវិធីលោកដានៀងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកដានៀងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រីសេចក្តីរាយការណ៍ពីស្ដាបាទលោកអ្នកនាងជាទីមេត្រីអ្នកវិភាគនិងបកប្រឆាំងមិនគាំទ្ររដ្ឋាភិបាលក្នុងការបង្កើតក្រុមការងារចម្រុះដើម្បីធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនោះទេពួកគេចាត់ទុកផែនការវិសោធនកម្មរដ្ឋធម្មនុញ្ញនេះនឹងធ្វើឲ្យតម្លៃរដ្ឋធម្មនុញ្ញធ្លាក់ចុះនិងប៉ះពាល់ដល់ស្ថាប័នព្រះមហាក្សត្រថែមទៀតផងអ្នកច្បាប់មើលឃើញថាការពន់ពងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនៅពេលនេះមិនមែនរដ្ឋាភិបាលធ្វើដើម្បីបម្រើឆន្ទៈរាជនោះទេពោលគឺដើម្បីបម្រើឆន្ទៈនយោបាយក្រុមរបស់ខ្លួនតែប៉ុណ្ណោះលោកទីនសាការីយ៉ារាយការណ៍ជំនាញព័ត៌មាននេះនេះវិភាគនិងអ្នកច្បាប់ចាត់ទុករដ្ឋាភិបាលពន់ពងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនៅក្នុងស្ថានភាពនយោបាយកំពុងតែប្រេះឆារវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងនេះគឺជាការពង្រឹងអំណាចរបស់ខ្លួនមិនមែនជាការកែតម្រង់ប្រព័ន្ធដឹកនាំរដ្ឋឲ្យវិវត្តទៅភាពប្រសើរឡើយអ្នកច្បាប់និងអ្នកវិភាគរួមទាំងបកប្រឆាំងផងព្រួយបារម្ភថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ប្រទេសនោះថាគឺជាការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនិងលទ្ធិប្រជាធិបតេយ្យដែលត្រូវបានធានានៅក្នុងរដ្ឋធម្មនុញ្ញបច្ចុប្បន្នដែលរដ្ឋសភាធ្លាប់បានធ្វើវិសោធនកម្មជាច្រើនលើកច្រើនសារមកហើយនោះនេះវិភាគអាយក្រិចលោកបណ្ឌិតឡាវបង្ហៃមានប្រសាសន៍ថាការក្រុងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនៅពេលនេះគ្មានហេតុផលអ្វីផ្សេងក្រៅពីហេតុផលនយោបាយដែលលោកហ៊ុនសែនចង់ពង្រឹងអំណាចនិងរក្សាអំណាចនេះឲ្យកូនចៅរបស់លោកបន្តទៀតនោះទេលោកបញ្ជាក់ថាលោកហ៊ុនសែននិងបកពួករបស់លោកបានអនុវត្តផ្ទុយពីរដ្ឋធម្មនុញ្ញម្ដងហើយម្ដងទៀតក្នុងការដឹកនាំប្រទេសនិងរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យជាដើមតាមធម្មតាទេអានឹងគឺរបបមួយគឺកុំឲ្យជាថាបបដាច់ការតែម្នាក់ឯងនឹងគឺធ្វើការកែប្រែច្បាប់ហ្នឹងទៅដើម្បីឲ្យមានលក្ខណៈច្បាប់ឲ្យសម្រេចរបស់ខ្លួនអំណាចរបស់ខ្លួនមានមូលដ្ឋានច្បាប់ក៏ប៉ុន្តែច្បាប់នេះសូមបញ្ជាក់ដែររួមទាំងរដ្ឋធម្មនុញ្ញផងដែរតាមពិតនៅក្នុងប្រព័ន្ធគមនេះធ្វើច្បាប់និងប្រើប្រាស់ច្បាប់ជាឧបករណ៍អំណាចឧបករណ៍នយោបាយដើម្បីកំទេចអ្នកប្រឆាំងសេចក្តីសម្រេចរបស់រដ្ឋាភិបាលកម្ពុជាចុះថ្ងៃទី1ធ្នូដែលទើបតែត្រូវបានផ្សព្វផ្សាយកាលពីថ្ងៃទី27ធ្នូបញ្ជាក់ថារដ្ឋាភិបាលបង្កើតក្រុមការងារមានសមាជិកចម្រុះដើម្បីសិក្សាស្រាវជ្រាវពីរដ្ឋធម្មនុញ្ញក្រុមការងារនេះមានភារកិច្ចជួយនាយករដ្ឋមន្ត្រីក្នុងការសិក្សាស្រាវជ្រាវរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដើម្បីបដិបដាមអំពីជំរើសនានាក្នុងការធ្វើវិសោធនកម្មតាមការចាំបាច់និងតាមមាត្រា151-152ថ្មីនៃរដ្ឋធម្មនុញ្ញក្រុមការងារដឹកនាំដោយលោកអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធម៌អនុប្រធាន3រូបនិងសមាជិក8រូបទៀតដែលជាក្រុមអ្នកច្បាប់នៃទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រសួងយុតិធម៌ក្រសួងទំនាក់ទំនងរដ្ឋសភាប្រសិទ្ធភាពការបង្កើតគណៈកម្មការចម្រុះនៅស្របពេលលហ៊ុនសែនថ្លែងនៅក្នុងអង្គប្រជុំនៃទីស្តីការគណៈរដ្ឋមន្ត្រីកាលពីថ្ងៃសុក្រទី22ធ្នូថារដ្ឋាភិបាលរបស់លោកនឹងស្នើឲ្យមានការកែប្រែរដ្ឋធម្មនុញ្ញនៅក្នុងមាត្រាមួយចំនួនក្នុងនោះលោកហ៊ុនសែនថាការធ្វើវិសោធនកម្មលើមាត្រាមួយចំនួននៅក្នុងរដ្ឋធម្មនុញ្ញនឹងអនុញ្ញាតឲ្យរដ្ឋាភិបាលរបស់លោកអាចតែងតាំងមន្ត្រីថ្នាក់រដ្ឋលេខាធិការតាមរយៈព្រះរាជក្រឹត្យដោយផ្ទាល់លោកបន្តថាការបើកផ្លូវឲ្យមានការតែងតាំងដោយផ្ទាល់នេះគឺនឹងធ្វើឲ្យការតែងតាំងមន្ត្រីមានឋានៈជារដ្ឋលេខាធិការមានភាពងាយស្រួលប្រសើរជាងមុនដើម្បីឲ្យមន្ត្រីរបស់លោកបំពេញមុខតំណែងទំនេរនានានាពេលអនាគត
មានត្រា151ថ្មីនៃរដ្ឋធម្មនុញ្ញចែងថាការផ្ដាំកំណត់សាររើឬការផ្ដាំកំណត់ធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញជាសិទ្ធិរបស់ព្រះមហាក្សត្រឬរបស់នាយករដ្ឋមន្ត្រីនិងរបស់ប្រធានសភាតាមការស្នើសុំរបស់តំណាងរាស្ត្រមួយភាគ4នៃសមាជិកសភាទាំងមូលការសាររើឬវិសោធនកម្មរដ្ឋធម្មនុញ្ញត្រូវធ្វើឡើងដោយច្បាប់ធម្មនុញ្ញមួយដែលអនុម័តដោយរដ្ឋសភាតាមមតិភាគច្រើន2ភាគ3នៃចំនួនសមាជិកសភាទាំងមូលអាស៊ីសេរីមិនអាចទទួលអ្នកនាំពាក្យក្រសួងយុត្តិធម៌ដើម្បីសួរបន្ថែមពីករណីនេះបានទេនៅថ្ងៃ28ធ្នូក៏ប៉ុន្តែរដ្ឋលេខាធិការក្រសួងយុត្តិធម៌លោកកើតរិទ្ធនឹងជាអនុប្រធាននៃក្រុមការងារចម្រុះនេះបានឲ្យវិសុបារាំងអន្តរជាតិដឹងថាការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនេះមិនមែនសំដៅការការពារអំណាចរបស់នាយករដ្ឋមន្ត្រីហ៊ុនសែននោះទេគឺជាការធ្វើកំណែទម្រង់មួយទៅលើសមាជិកភាពរដ្ឋាភិបាលដែលកន្លងមកធ្លាប់តែមានការរិះគន់ថាគណៈរដ្ឋមន្ត្រីខ្លួនតូចក្បាលធំជាដើមឆ្លើយតបនឹងការលើកឡើងនេះអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងមានប្រសាសន៍ថាលោកមានគាំទ្រចំពោះការក្រុងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនៅពេលនេះទេលោកបញ្ជាក់ថាបើសិនជាការធ្វើកំណែទម្រង់គណៈរដ្ឋមន្ត្រីក្បាលធំខ្លួនតូចឬការកាត់បន្ថយមន្ត្រីឲ្យមកនៅចំនួនតិចនេះគ្រាន់តែជាលេសដើម្បីបញ្ចប់ការរិះគន់តែប៉ុណ្ណោះហើយការតែងតាំងរដ្ឋលេខាធិការដោយផ្ដល់សិទ្ធិឲ្យលោកហ៊ុនសែនវិញនោះគឺលោកហ៊ុនសែននឹងកាន់តែជិះសេះលែងដៃក្នុងការដឹកនាំផ្ដាច់ការរបស់ខ្លួនថែមទៀតនៅក្នុងច្បាប់ស្តីពីការរៀបចំការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីនឹងគឺរដ្ឋមន្ត្រីនិងរដ្ឋលេខាធិការនឹងគឺជាសមាជិករដ្ឋាភិបាលអញ្ចឹងយើងដឹងហើយថារដ្ឋលេខាធិការនៃក្រសួងនីមួយៗនឹងវាមានចំនួនច្រើនរាប់មិនអស់ធំពេកអញ្ចឹងមើលកាលណាគាត់ដកសិទ្ធរដ្ឋលេខាធិការមិនឲ្យជាសមាជិករដ្ឋាភិបាលនឹងគាត់តែជាការមួយគាត់អាចតែងតាំងរដ្ឋលេខាធិការបានតាមចិត្តដើម្បីពេញចិត្តមនុស្សប៉ុន្តែវាការងារមានប្រសិទ្ធភាពហើយពេលនោះក៏ឲ្យគេមើលឃើញថាគណៈរដ្ឋមន្ត្រីរបស់គាត់វាធំលោកមេធាវីហែមសុជាតិបញ្យល់ថារដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរបស់ជាតិហើយក៏ជាតំណាងឲ្យឆន្ទៈរបស់ប្រជាពលរដ្ឋនៅទូទាំងនគរដែរការធ្វើវិសោធនកម្មដើម្បីឲ្យនាយករដ្ឋមន្ត្រីតែងតាំងរដ្ឋលេខាធិការដោយមិនចាំបាច់ឆ្លងសភានោះគឺជារឿងមិនល្អឡើយលោកអះអាងថារដ្ឋលេខាធិការក៏ជាមន្ត្រីនយោបាយដែរពួកគាត់ក៏ត្រូវទទួលខុសត្រូវនៅចំពោះមុខរដ្ឋសភាដែលតំណាងប្រជារាស្ត្រជាអ្នកបោះឆ្នោតជូនលោកលើកឡើងថារដ្ឋធម្មនុញ្ញនៅក្នុងប្រទេសមួយចំនួនគេមិនងាកការប្រែឬធ្វើវិសោធនកម្មឡើយដើម្បីរក្សាស្ថិរភាពនិងអធិបតេយ្យរបស់ខ្លួនជាពិសេសបើយើងពិនិត្យមើលអំពីគេហៅថាប្រវត្តិនៃរដ្ឋធម្មនុញ្ញដូចជារដ្ឋធម្មនុញ្ញនៅប្រទេសអង់គ្លេសឬរដ្ឋធម្មនុញ្ញអាមេរិករដ្ឋធម្មនុញ្ញអង់គ្លេសជារដ្ឋធម្មនុញ្ញអត់សរសេរទេហើយគោលគំនិតនៃរដ្ឋធម្មនុញ្ញគេដូចជាមានតែ9ឬក៏10មាត្រាទេបាទអញ្ចឹងបើយើងគិតពីរដ្ឋធម្មនុញ្ញអត់សរសេររបស់ប្រទេសអង់គ្លេសដែលមានតែ9ឬក៏10អត់10មាត្រានោះដែលត្រូវបានសភាអង់គ្លេសសម្រេចយកជាការដាក់មាត្រានោះគឺប្រវត្តិនៃរដ្ឋធម្មនុញ្ញគេមកដល់ថ្ងៃហ្នឹងដូចជារយៈពេលច្រើនហើយដូចចង់សកវត្តហើយដូចជារដ្ឋធម្មនុញ្ញហ្នឹងគេនៅរក្សាទុករហូត9មាត្រាហ្នឹងមិនមានការកែប្រែទេការមិនមានការកែប្រែវាបញ្ជាក់នៅស្ថិរភាពគេហៅថារដ្ឋធម្មនុញ្ញស្ថិរភាពប្រជាធិបតេយ្យស្ថិរភាពជាស្ថិរភាពប្រជាធិបតេយ្យសិទ្ធិមនុស្សរបស់គេគឺជាលក្ខណៈរបបរដ្ឋធម្មនុញ្ញចែងពីស្ថាប័នទាំង3ហើយនៅឯក្រេកពីគ្នាក៏ប៉ុន្តែអ្នកណាក៏ដឹងដែរថាស្ថាប័ននីតិប្រតិបត្តិពិសេសលោកហ៊ុនសែនមានឥទ្ធិពលទៅលើស្ថាប័ននីតិបញ្ញត្តិនិងតុលាការដែលលោកចង់ធ្វើអ្វីៗបានសពបែបយ៉ាងដល់គ្មានមន្ត្រីរដ្ឋាភិបាលណាម្នាក់របស់លោកហ៊ានជំទាស់នោះឡើយតែទៅនឹងបញ្ហានេះលោកបណ្ឌិតឡាវបង្ហៃមានប្រសាសន៍ថាលោកហ៊ុនសែនចង់ធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនេះគឺជាការប្រែក្លាយកម្ពុជាឲ្យក្លាយទៅជារបបកុម្មុយនីសផងនិងជារបបយោធានិយមផងដែលថ្មីៗនេះមេតបមួយចំនួនបានប្រកាសបដិញ្ញាការពារក្រុមគ្រួសារនិងរដ្ឋាភិបាលនៅក្នុងលោកហ៊ុនសែនជាឧត្តមស្នងផ្កាយមាស5ផុតលេខនោះគឺក្រុមមួយបើមានមេដឹកនាំអាចជាបានជោគជ័យដូចគណៈបកអញ្ចឹងគឺចិត្តបានជោគជ័យតែជាបន្តបន្តមកហើយជាឆ្នះគេឆ្នះឯងរហូតអញ្ចឹងទៅសមាជិកអាជីវទៀតហ្នឹងតាមឬអសកម្មបានផលប្រយោជន៍មកក៏អត់មានអីទៅតបមានតែគ្រប់គ្រងថែមទៀតអាហ្នឹងគេប្រព័ន្ធហើយនឹងដាក់ការវិវត្តទៅអញ្ចឹងបញ្ហាមនុស្សតែមានផលប្រយោជន៍បានទទួលផលប្រយោជន៍អាចការពារមុខតំណែងរបស់ខ្លួនបានការពារតែទ្រព្យសម្បត្តិខ្លួនរកបានហើយឋានៈរបស់ខ្លួនក្នុងសង្គមហ្នឹងអាហ្នឹងគឺចិត្តគ្រប់គ្រងគិតចាប់តាំងពីឆ្នាំ1993មកដល់បច្ចុប្បន្នមកដល់ឆ្នាំ2015សភាបានធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញចំនួន8លើកមកហើយក្រៅពីនេះក៏បង្កើតច្បាប់ថ្មីនិងវិសោធនកម្មច្បាប់មួយចំនួនទៀតដោយខាងរដ្ឋាភិបាលអះអាងថាការបង្កើតច្បាប់និងវិសោធនកម្មរដ្ឋធម្មនុញ្ញនេះគឺដើម្បីពង្រឹងនីតិរដ្ឋ
នៅក្នុងការគ្រប់គ្រងរដ្ឋរបស់លោកហ៊ុនសែនជាង30ឆ្នាំមកនេះត្រូវបានអ្នកខ្លោមមើលស្ថានភាពនយោបាយនៅអង្គការខ្លោមមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លើកឡើងថាជារបបគ្រប់គ្រងមួយពោពេញដោយហិង្សានិងសម្លាប់អ្នកមានមតិផ្ទុយនឹងរដ្ឋាភិបាលហើយពេលខ្លះរដ្ឋាភិបាលប្រើប្រាស់ច្បាប់ទាំងនោះដើម្បីចាប់អ្នករិះគន់របស់ខ្លួនដាក់ពន្ធនាគាររួមមានសកម្មជនដីធ្លីសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សសកម្មជនបកប្រឆាំងតំណាងរាស្ត្រនិងប្រធានបកប្រឆាំងលោកកម្មសុខារួមទាំងអ្នកសារព័ត៌មានផងក្រុមហេតផលថាអនុវត្តច្បាប់នៅវិភាគលើកឡើងថាកម្ពុជាមិនមានស្ថាប័នណាមួយឯករាជ្យពិតប្រាកដឡើយដើម្បីបកស្រាយច្បាប់ដោយតម្លាភាពត្រឹមត្រូវនិងយុត្តិធម៌ទោះបីជាមានក្រុមប្រឹក្សាធម្មនុញ្ញហើយក្តីបញ្ហាទាំងនេះត្រូវធ្វើរដ្ឋាភិបាលធ្វើច្បាប់បានតាមអំពើចិត្តនិងវិសោធនកម្មរដ្ឋធម្មនុញ្ញម្ដងហើយម្ដងទៀតដែលធ្វើឲ្យធ្លាក់ចុះគុណតម្លៃនៃរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់រដ្ឋនោះការធ្វើច្បាប់ថ្មីនឹងវិសោធនកម្មរដ្ឋធម្មនុញ្ញនេះពេលខ្លះព្រះមហាក្សត្រទ្រង់មានឡាយប្រហោះលេខាដើម្បីទទួលស្គាល់និងដាក់ឲ្យប្រើប្រាស់ទេដោយប្រមុខរដ្ឋស្ដីទីជាអ្នកចុះហត្ថលេខាដាក់ឲ្យប្រើប្រាស់ច្បាប់ទាំងនោះដោយព្រះមហាក្សត្រព្រះអង្គយាងទៅក្រៅប្រទេសដល់គេមើលឃើញថាជាការកិច្ចវេះជាដើមខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនបាទក្រមមន្ត្រីសង្គមស៊ីវិលយល់ឃើញថាការតាមដានឬចូលរួមក្នុងសកម្មភាពនយោបាយរបស់ស្ត្រីកាន់តែច្រើននៅតែមានសារៈសំខាន់ដល់ការរីកចម្រើនប្រទេសជាតិមន្ត្រីអង្គការសង្គមស៊ីវិលដែលធ្វើកិច្ចការស្ត្រីនិងការបោះឆ្នោតរកឃើញថាស្ត្រីជាអ្នកដឹកនាំពិតជាមានសក្តានុពលនិងមានប្រសិទ្ធភាពក្នុងការដោះស្រាយបញ្ហារបស់ប្រទេសជាតិដោយអហិង្សានិងសន្តិវិធីអ្នកស្រីម៉ៅសុធីនីរាយការណ៍ជំនវិញព័ត៌មាននេះសង្គមស៊ីវិលធ្វើកិច្ចការស្ត្រីនិងការបោះឆ្នោតរកឃើញថាស្ថានភាពនយោបាយនៅពេលបច្ចុប្បន្នបានជះឥទ្ធិពលខ្លាំងដល់ស្ត្រីដែលនាំឲ្យមានការរារែកក្នុងការតាមដានឬក៏ចូលរួមក្នុងសកម្មភាពនយោបាយនិងដំណើរការបោះឆ្នោតអ្នកសម្របសម្រួលកម្មវិធីអប់រំនិង Gender នៅអង្គការ Conference អ្នកស្រីស៊ើនកេតស្រីលក្ខបានថ្លែងថាដោយសារតែស្ថានភាពនយោបាយក្នុងប្រទេសតានតឹងនិងមានសារអវិជ្ជមានជាច្រើនពីថ្នាក់ដឹកនាំប្រទេសជាពិសេសគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្ត្រីបានរញរាខ្លាំងសំងំរក្សាភាពស្ងាត់ស្ងៀមនិងមានការប្រុងប្រយ័ត្នជាងមុនចំពោះការសម្ដែងមតិវិញឬការចូលរួមផ្នែកនយោបាយត្រូវបានថយចុះគឺផ្ទុយពីពេលមុនការបោះឆ្នោតឃុំសង្កាត់កាលពីឆ្នាំ2017អ្នកត្រីបញ្ជាក់បន្ថែមថាសម្បីតអ្នកត្រីផ្ទាល់ពេលខ្លះបានដាក់សំណួរមកខ្លួនឯងថាតើវាប៉ះពាល់ដល់សុខភាពដែរឬទេក្នុងគ្រាដែលកិច្ចការរបស់សង្គមស៊ីវិលមួយចំនួនត្រូវបានផ្អាកបិទនិងអ្នកកសាច់ត្រូវបានអាជ្ញាធរចាប់ខ្លួននិងការរំលាយគណបក្សនយោបាយដែលសុទ្ធតែជាព្រឹត្តិការណ៍ដែលប៉ះពាល់ដល់ការចូលរួមរបស់ស្ត្រីនេះជាបរិយាកាសនយោបាយមួយដែលធ្វើឲ្យស្ត្រីមានការភ័យខ្លាចណាអញ្ចឹងហើយវាត្រូវការឲ្យមានស្ថានភាពនយោបាយមួយបើចង់ឲ្យស្ត្រីចូលរួមកាន់តែច្រើនត្រូវតែបង្កលក្ខណៈងាយស្រួលឲ្យស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាហ្នឹងត្រូវតែមានលក្ខណៈមួយឲ្យល្អប្រសើរជាងរាល់ថ្ងៃហើយបង្ហាញពីភាពគេហៅជាបណ្ដាលកូនចៅឲ្យធ្វើជាមនុស្សល្អនិយាយឲ្យពិតប្រាកដនិយាយឲ្យមានភាពឲ្យត្រឹមត្រូវឲ្យបានច្រើនតែមានចំណុចថាប្រទេសយើងអាចមានយុតិធម៌ដែរឬទេទៅមុខទៀតនឹងដែលធ្វើឲ្យយើងគ្រប់គ្នាជាពិសេសស្ត្រីនឹងរៀបរៀងវិជ្ជាអត្តពលអាក្រក់ទៅដល់ការចូលរួមរបស់ស្ត្រីដែររបាយការណ៍វិតម្លៃរបស់អង្គការ Conference ដែលទើបតែស្រាវជ្រាវថ្មីស្ដីពីការចូលរួមនយោបាយរបស់ស្ត្រីក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017បង្ហាញថាស្ត្រីនៅតែភ័យខ្លាចក្នុងការភ្ជាប់ខ្លួនជាមួយនឹងកិច្ចការនយោបាយនិងការបោះឆ្នោតរបាយការណ៍នេះរកឃើញដែរថាស្ត្រីខ្លាច3សំខាន់សំខាន់គឺខ្លាច់ទី1ខ្វះនៅគោលនយោបាយជាក់លាក់និងជាលិលាអសរដែលជាវិធានការពិសេសបណ្ដោះអាសន្ននិងមេត្រាមួយចំនួននៅច្បាប់បោះឆ្នោតដើម្បីគ្រប់គ្រងនិងផ្ដល់ឱកាសឲ្យស្ត្រីនិងបុរសចូលរួមស្មើភាពគ្នាក្នុងវិស័យនយោបាយជាពិសេសគឺការឈរឈ្មោះជាបេក្ខជនខ្លាច់ទី2ការបន្តរើសអើងប្រឆាំងស្ត្រីក្នុងដំណើរការបោះឆ្នោតជ្រើសរើសបេក្ខជនក្នុងគណៈបុណ្យនយោបាយចំណែកខ្លាច់ទី3គឺបរិយាកាសនយោបាយអំឡុងពេលដំណើរការបោះឆ្នោតម្ដងម្ដងគេរកឃើញមានការគម្រាមកំហែងនិងបញ្ហាជាច្រើនទៀតដែលធ្វើឲ្យមានឥទ្ធិពលអវិជ្ជមានដល់ស្ត្រីនិងធ្វើឲ្យពួកគេរារែកក្នុងការចូលរួមក្នុងវិស័យនយោបាយអនុសញ្ញាលុបបំបាត់រដ្ឋទម្រង់នៃការរើសអើងលើស្ត្រីភេទហៅកាត់ស៊ីដមេត្រា3ចែងថា
ក្នុងគ្រប់វិស័យជាពិសេសវិស័យនយោបាយសង្គមកិច្ចសេដ្ឋកិច្ចនិងវប្បធម៌រដ្ឋត្រូវមានវិធានការសមស្របទាំងអស់រួមទាំងការធ្វើច្បាប់ផងដើម្បីធានាការអភិវឌ្ឍនិងការរីកចម្រើនពេញលេញរបស់ស្ត្រីដើម្បីធានាឲ្យស្ត្រីប្រើប្រាស់និងអាស្រ័យផលសិទ្ធិមនុស្សនិងសេរីភាពមូលដ្ឋានដោយសមភាពជាមួយនឹងបុរសអ្នកស្រីសឿនកេត្រីលក្ខនៃអង្គការ Confrel បន្តថាវត្តមានស្ត្រីនៅតែមានសារៈសំខាន់បំផុតក្នុងដំណាក់កាលនេះអ្នកស្រីបញ្ជាក់ថាការចូលរួមរបស់ស្ត្រីមានពីរសំខាន់គឺការចូលរួមដោយផ្ទាល់និងដោយប្រយោលការចូលរួមដោយប្រយោលគឺតាមដានព័ត៌មានសង្គមចូលរួមផ្សព្វផ្សាយបន្តពីព័ត៌មានសំខាន់ទាក់ទងនឹងដំណើរការប្រជាធិបតេយ្យនៅកម្ពុជានិងពីស្ថានភាពនយោបាយថ្មីៗជាដើមចា៎នេះមានន័យថាស្ត្រីជាប្រដ្ឋសាមញ្ញគាត់អាចធ្វើកិច្ចការនយោបាយដែរដោយគាត់គ្រាន់តែប្រើប្រាស់សិទ្ធិនយោបាយជាមួយអ្នកតំណាងទាំងថ្នាក់ជាតិនិងមូលដ្ឋានរីឯការចូលរួមដោយផ្ទាល់វិញគឺចូលរួមក្នុងសកម្មភាពនយោបាយមិនខុសគ្នានោះទេអ្នកស្រីធីតាគឹះនាយិកាអង្គការសិលាការបានលើកទឹកចិត្តឲ្យស្ត្រីចូលរួមតាមដាននឹងសកម្មភាពនយោបាយពីព្រោះថាស្ត្រីត្រូវតែយល់ដឹងអំពីស្ថានភាពដែលកើតមានឡើងនៅក្នុងប្រទេសខ្លួននិងនៅក្នុងតំបន់និងក្នុងពិភពលោកប៉ុន្តែអ្វីដែលសំខាន់បំផុតគឺស្ថានភាពនៅក្នុងប្រទេសរបស់ខ្លួនដែលសារតាអ្វីដែលកើតមានឡើងវានឹងប៉ះពាល់ទៅដល់ខ្លួនគាត់ផ្ទាល់ក្រុមគ្រួសាររបស់គាត់និងសង្គមជាតិទាំងមូលចានអ្នកស្រីបានចែករំលែកបទពិសោធន៍យ៉ាងដូចនេះដោយជាបទពិសោធន៍របស់ខ្ញុំការពេលលើកមុនអញ្ចឹងគេធ្វើនយោបាយអីខ្ញុំអត់មានការចាប់អារម្មណ៍អីទេការខ្ញុំនៅពីក្មេងប៉ុន្តែដល់ពេលមានបញ្ហាស្រុកទេធ្លាក់បំដាបទៅនាំគ្នារត់ចោលស្រុកទៅរួចក៏មានបញ្ហាកលយុគទៅទៅប៉ះពាល់ទាំងអស់គ្នាដោយយើងមិនទាំងដឹងថាដោយសារហេតុអ្វីអញ្ចឹងទៅនៅក្នុងពេលបច្ចុប្បន្ននេះគឺស្ត្រីត្រូវតែដឹងទាំងអស់គ្នាមិនមែនតែស្ត្រីទាំងអស់គ្នាពជាបរិបទទាំងអស់ត្រូវតែយល់ដឹងអំពីបញ្ហាអស់ហ្នឹងចា៎របាយការណ៍របស់អង្គការ Confrel បង្ហាញថាការចូលរួមនយោបាយរបស់ស្ត្រីក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅឆ្នាំ2017ស្ត្រីមានភាពប្រឈមរាប់ចាប់តាំងពីការទទួលបានឱកាសក្នុងការចូលឈ្មោះជាបេក្ខជននិងឱកាសឈានទៅមុខក្នុងជីវិតនយោបាយរបស់ស្ត្រីជាប់ឆ្នោតចំនួនស្ត្រីដែលជាប់ឆ្នោតជាក្រុមប្រឹក្សាឃុំសង្កាត់មានការធ្លាក់ចុះដែលផ្ទុយពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី1ឆ្នាំ2002រហូតដល់អាណត្តិទី3ឆ្នាំ2012ដែលចំនួនស្ត្រីជាប់ឆ្នោតជាក្រុមប្រឹក្សាឃុំសង្កាត់មានការកើនឡើងជាបន្តបន្ទាប់ហើយស្ត្រីក៏បានចូលរួមបោះឆ្នោតយ៉ាងសស្រាក់សស្រាំនិងចូលរួមក្នុងកិច្ចការនយោបាយយ៉ាងសកម្មនិងការបញ្ចេញសំឡេងរួមទាំងជាមួយយុវជនផងកន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់អំពាវនាវឲ្យគណៈបកនយោបាយដាក់ស្ត្រីចូលឈ្មោះនៅក្នុងលេខរៀងខាងលើចាត់ទន្ទឹមគ្នានេះដែរក្រសួងកិច្ចការនារីក៏បានបង្កើតក្រុមការងារបច្ចេកទេសស្ត្រីស្ដីពី Gender និងការបដិញ្ញាចិត្តដើម្បីជំរុញឲ្យមានការកើនឡើងនៃចំនួនតំណាងស្ត្រីនិងចំនួនស្ត្រីចូលរួមក្នុងកិច្ចការនយោបាយប៉ុន្តែសង្គមស៊ីវិលសង្កេតឃើញថាក្នុងអំឡុងពេលដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កន្លងមកនេះគេពុំឃើញមានសកម្មភាពលេចធ្លោណាមួយទេដូចជាការចូលរួមជំរុញធ្វើវិសោធនកម្មឬមេត្រាខ្លះនៃច្បាប់បោះឆ្នោតស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងការបង្កលទ្ធភាពឲ្យស្ត្រីបានចូលរួមចូលឈ្មោះជាបេក្ខជនឲ្យបានច្រើនដូចជាការបដិញ្ញាចិត្តនោះឡើយជាពាក់ព័ន្ធនឹងការចូលរួមរបស់ស្ត្រីក្នុងការតាមដាននិងយល់ដឹងពីបញ្ហាសង្គមនិងនយោបាយនេះស្ត្រីសហគមន៍បង្កក់អ្នកស្រីបើសុភាមានមតិថាកន្លងមកអ្នកស្រីក៏ដូចជាស្ត្រីមួយចំនួនទៀតដែរបានមើលរំលងភ្លេចពីគុណតម្លៃរបស់ខ្លួនដែលយល់ថាគ្មានអ្វីដែលស្ត្រីគួរតែធ្វើលើសពីការគិតគូរសម្រាប់គ្រួសារនោះទេអ្នកស្រីមិនដែលគិតថាបញ្ហាសង្គមបញ្ហានយោបាយនិងសកម្មភាពចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិមានប្រយោជន៍នោះទេព្រោះគិតថានេះគឺជាកិច្ចការរបស់មន្ត្រីរាជការអ្នកដឹកនាំប្រទេសតែប៉ុណ្ណោះប៉ុន្តែនៅពេលពើប្រទេសពិភពជំរងចម្រាស់នៃការអភិវឌ្ឍតំបន់បង្កក់បានធ្វើឲ្យអ្នកស្រីភ្លឺភ្នែកឆែកចាប់ផ្ដើមតាមដានបញ្ហាសង្គមនិងនយោបាយនៅគ្រាដែលការអភិវឌ្ឍនេះមានការរំលោភសិទ្ធិមនុស្សការបណ្ដេញចេញនិងមានអំពើហិង្សាពីពលរដ្ឋមួយចំនួនគាត់តែងតែនិយាយណាគាត់ពេលដែលយើងនិយាយទៅគឺថាគេអុកុំនិយាយនយោបាយខ្លាចអញ្ចឹងយើងអាចបញ្យល់គេបានថាពាក្យថានយោបាយមួយម៉ាត់ពេលដែលយើងញ៉ាំបាយនេះក៏ជានយោបាយពេលដែលយើង
ដល់នោះក៏យើងនិយាយដែរហើយពេលដែលយើងខ្លាចដែលយើងមិននិយាយអីសោះហ្នឹងបានធ្វើឲ្យបឹងកក់មួយទាំងមូលហ្នឹងគេរំលោភអស់ផ្ទៃបឹងមួយទាំងមូលដែលបឹងធម្មជាតិជាង90ហិកតានេះត្រូវបានគេបំផ្សាច់ពលិចទីប្រភពបឹងធម្មជាតិក៏ត្រូវអស់ទីក្រុងភ្នំពេញត្រូវលិចដោយសារការបំផ្សាច់ផលិតនៅបឹងកក់នឹងតែម្ដងអញ្ចឹងហើយដែលជាយើងគិតថាមិនចូលរួមជាមួយនយោបាយមិនចូលរួមជាមួយនឹងសង្គមជាតិគឺបែបនឹងឯងចាំមន្ត្រីអង្គការសង្គមស៊ីវិលដែលធ្វើកិច្ចការខាងស្ត្រីនឹងការបោះឆ្នោតរកឃើញថានៅពេលដែលស្ត្រីចូលរួមក្នុងសកម្មភាពនយោបាយច្រើននិងមានចំនួនស្ត្រីកាន់តែច្រើននៅក្នុងការដឹកនាំនិងការសម្រេចចិត្តផ្នែកនយោបាយគឺធ្វើឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននិងផ្ដល់ផលប្រយោជន៍ឲ្យប្រទេសជាតិទាំងមូលហេតុផលនោះគឺព្រោះតែស្ត្រីមានភាពទន់ភ្លន់ច្រើនជាងស្ត្រីអាចដោះស្រាយបញ្ហាដោយអហិង្សានិងសន្តិវិធីច្រើនជាងបុរសដែលធ្វើជាអ្នកដឹកនាំចាននាងខ្ញុំម៉ៅសុធានីអាស៊ីសេរីប្រធានី Washington ជាបន្តទៅទីនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានបញ្ចប់តឡាការកំពូលកំពុងពិនិត្យមើលពីបណ្ដឹងសាររើថ្មីមួយទៀតរបស់តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកអ៊ូចាន់រ័ត្នដែលប្រឆាំងនឹងសេចក្តីសម្រេចរបស់តឡាការកំពូលដែលមិនលើកយកសំណុំរឿងករណីរំលាយគណៈបក្សសង្គ្រោះជាតិមកជំនុំជម្រះសារជាថ្មីមេធាវីរបស់លោកអ៊ូចាន់រ័ត្នគឺលោកផែងហេងបានយកបណ្ដឹងសាររើថ្មីនេះទៅដាក់នៅតឡាការកំពូលកាលពីថ្ងៃទី28ខែធ្នូម្សិលមិញនេះដើម្បីប្តឹងតវ៉ាលើដីកាសម្រេចរបស់តឡាការនេះកាលពីថ្ងៃទី13ខែធ្នូដែលចរានចោលបណ្ដឹងរបស់លោកអ៊ូចាន់រ័ត្នសូមឲ្យជំនុំជម្រះសារជាថ្មីលើសំណុំរឿងពាក់ព័ន្ធនឹងការរំលាយគណៈបក្សសង្គ្រោះជាតិការសូមអញ្ជើញដឹកការរក្សាការពារមុខតំណែងរបស់សមាជិកក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់និងបណ្ដឹងទាមទារសិទ្ធិធ្វើនយោបាយរបស់មន្ត្រីគណៈបក្សប្រឆាំងចំនួន118នាក់ឡើងវិញតឡាការកំពូលបញ្ជាក់ថាមូលហេតុដែលតឡាការកំពូលមិនចាត់ការលើបណ្ដឹងសាររើករណីរំលាយគណៈបក្សសង្គ្រោះជាតិនេះគឺដោយសារតែសាលដីកាតឡាការជាន់ខ្ពស់មួយនេះគឺជាសាលដីកាបិទផ្លូវតវ៉ាក្រុមមេធាវីកាពីក្តីឲ្យលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិអះអាងថាពួកគេមិនចាប់អារម្មណ៍ចំពោះការកោះហៅលោកមុំសំណងដូនាយកវិសុខសមុខឃុំឲ្យចូលឆ្លើយបំភ្លឺនៅក្នុងនាមជាសាក្សីក្នុងសំណុំរឿងក្តីលោកកឹមសុខានោះទេចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគីរទ្ធីបានកោះហៅអតីតប្រធានសមាគមអ្នកប្រជាធិបតេយ្យនៅកម្ពុជាលោកមុំសំណងដូឲ្យចូលខ្លួនឆ្លើយបំភ្លឺអំពីដំណើររឿងក្បត់ជាតិរបស់លោកកឹមសុខានៅព្រឹកថ្ងៃទី11ខែមករាឆ្នាំ2018ខាងមុខនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីក្លឿនក្លៀតឡើយខ្ញុំបាទហេងសកលខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា